tha bơ sân như con sa có ở dụ chờn chiến nó bay chẳng còn khát còn à prolong bạn đục ở chân tới hay bơ sân chiến tị tị chiến nó bay ở ai prolong bạn đục ở chân tới chẳng we have provided the first line of prompt គេប្រាប់ថាគេឲ្យយើងគេឲ្យ first line នេះហើយហើយគេប្រាប់យើងថា add if else statement to check that check to see if the age is greater than ឬក៏ equal 13អញ្ចឹងគេឲ្យយើងដាក់ថាបើសិនជា if else ហ្នឹងគឺ age វាធំជាង13បើសិនជាវាធំជាង console the log to display appropriate message អានេះជា pseudo code មួយមានថាបើធ្លាប់វា programming ហ្នឹងថាជា algorithm មួយគេឧទាហរណ៍យើងណាអញ្ចឹងអូមកថាគេសរសេរបែបនេះពេលយើង translate ទៅក្នុង programming គេសរសេរបែបណាអញ្ចឹងលោកគ្រូអាចទាញពីអា concept code ប៉ុណ្ណេះហើយ translate វាទៅជា code នៅក្នុង code របស់យើងហ្នឹងគេប្រាប់ថាបើសិនជា a ធំជាង ឬ smart 13 display you can see a pg certain movie alone but l គេប្រាប់ថា you are not old enough to seeនៅតែ10ទី10ធ្វើមិនធាន់ត្រូវបង9ទៀតបន្តទៅទេកុំឲ្យខានខានទៅមិនធាន់ធ្វើមិនចេញមកមើលស្អីມັນបើបានណា11មិនធាន់នៅទាំងអស់ហ្នឹងចប់ខានអីទាំងអស់ហ្នឹងវីដេអូមិនខានខានហ្មងបាទនៅអីយល់ហ្មងមើលអានេះThis is from, this is the...